បើលោកដាច់សិលអង្គណាមួយហើយ ពេលពុទ្ធបរិស័ទសមាទានសិលទៅតើយ៉ាងម៉េចវិញនេះសំដៅដល់អ្នកឲ្យសិលដាច់សិលណាជាសាមណេរក្តីដាច់សិលអង្គណាមួយបានន័យថាដាច់សិក្ខាបទណាមួយឬថាភិក្ខុលោកត្រាបាត់ណាមួយទៅតើពេលដែលពុទ្ធបរិស័ទទៅសមាទានសិលសមាទានឡើងចង់សួរបញ្ហាហ្នឹងព្រោះសិលកុហកអត់មានតាក់ទងជាមួយលោកទេលោកក៏អត់នាំថាទេកុហកប្រសក់នឹងថាខ្លួនឯងក៏បានដែរសូត្របាណារិបាតាវេរមណីសិក្ខាបរិងសមាទិយាមិទៅសូត្រ5ក្តី8ក្តី10ក្តីតាមតែខ្លួនសមាធិនោះទៅតែលោកនាំថានឹងមិនយកសិលពីលោកមកទេយើងកុំច្រឡំតែសុំសិលលោកអ្នកឲ្យសិលហើយខ្មែរយើងនិយាយអញ្ចឹងថាលោកឲ្យសិលអថ្ងៃនេះថ្ងៃសិលនេះអង្គណាអ្នកឡើងឲ្យសិលហាក់ដូចជាយកសិលខ្លួនឯងទៅឲ្យប្រសក់តាមពិតគ្មានទេសិលចេតនារៀងខ្លួននេះទេប្រសក់គេឡើងដល់ចេតនារបស់គេទេយើងក៏អត់នាំថាទេអញ្ចឹងអ្នកឲ្យសិលនោះជាសាមណេរដាច់សិលក្តីភិក្ខុនោះត្រាបាត់តូចធំក្តីអត់មានពាក់ព័ន្ធជាមួយសិលយើងទេយើងតែតាំងចេតនាឡើងហើយបញ្ចេញវាចាខ្លួនឯងទៅបើផងសុតនោះបើសិចសិល5ក៏គ្រាន់តែកងចេតនាឡើងទៅព្រះអង្គសម្ដែងចេតនាហាងភិក្ខវេសីលង្វតិមីចេតនាជាទូសិលហើយបើយើងសមាធិសិលក៏សមាធិបោសុតក៏យើងរកកាលចេតនាវិជ័យភេទទៅអាហ្នឹងវាឡើងជាសិលទៅហើយអត់មានតាក់ទងអីជាមួយនឹងលោកទេ។